សណ្ដែកបណ្ដោះតម្លៃថ្លៃ1គីឡូ20ដុល្លារអាមេរិកបើយើងនិយាយអំពីសណ្ដែកបណ្ដោះគឺមានបងប្អូនកម្ពុជាយើងច្រើនណាស់បានស្គាល់ព្រោះថាសណ្ដែកបណ្ដោះនេះគឺមានបងប្អូនយើងជាច្រើនតែងតែនិយមយកទៅធ្វើជាមុខម្ហូបដូចជាឆាដាក់នៅក្នុងគុយទាវដាក់នៅក្នុងបបរឬជាល្បោយនំបញ្ចុកឬធ្វើជាជ្រក់សាមគ្គីជាដើមប៉ុន្តែបងប្អូនមានដឹងទេថាសណ្ដែកបណ្ដោះរបស់ប្រទេសជប៉ុនមួយប្រភេទនេះគឺមានតម្លៃថ្លៃខ
Advisor ហើយសណ្ដែកបណ្ដុះមួយប្រភេទនេះទីសោតត្រូវបានគេស្គាល់ឈ្មោះថាអូវ៉ានីអូសិនជាក់ស្ដែងនៅភូមិខាងត្បូងនៃតំបន់ស៊ូការុក្នុងខេត្តអាអូមូរីប្រទេសជប៉ុនដែលជាតំបន់បណ្ដុះសណ្ដែកអូវ៉ានីអូសិនដ៏ធំបំផុតរបស់ប្រទេសជប៉ុនមានកសិករមួយរូបគឺលោកយ៉ាម៉ាគូស៊ីដែលជាអ្នកប្រកបមុខរបរបណ្ដុះសណ្ដែកនេះពីឪពុករបស់គាត់បានប្រាប់គេហទំព័រសានហ្គេតថាគ្រួសាររបស់លោកបានចាប់ផ្ដើមមុខរបរបណ្ដុះស
អាជីវកម្មមានបញ្ហាហើយកំពុងស្វែងរកដំណោះស្រាយពួកយើងជាអ្វីដែលអាជីវកម្មរបស់លោកអ្នកកំពុងត្រូវការ BZ Advisor ផ្តល់ជូនកម្មវិធីគ្រប់គ្រងអាជីវកម្មតាមប្រព័ន្ធកុំព្យូទ័រល្អដាច់គេក្នុងប្រទេសកម្ពុជា